បាទសម្រាប់បងបងដែលកំពុងតែស្វែងរកប្រភេទ3បន្ទប់គេងដែលមានសម្ភារៈស្រាប់នៅខាងបឹងកេងកងបងបងសម្រាប់បន្ទប់នេះគឺសម្ភារៈពេញហ្មងបងបងអាចមើលបានបាទព្រោះដោយសារប្រភេទ3បន្ទប់គេងនេះការគាត់ទិញគឺអត់មានសម្ភារៈទេបងបងហើយតម្លៃអត់ដល់20ម៉ឺនផងសម្រាប់បន្ទប់នេះណាចឹងបងបងអាចមើលជាមួយនឹងសម្ភារៈខាងក្នុងបានយើងអាចទិញដាក់ជួលក៏បានទិញទុកស្នាក់នៅក៏បានបងបងហើយខាងក្រោមគឺជាអាងហែលទឹកនៅជាប់ផ្លូវធំហ្មងបងបងចំពោះខុនដូនេះណាចឹងបងបងអាចមើលបានបាទហើយខាងនេះក៏យើងមាន ទៅយកប្លុតអគិភ័យដែរបាទខាងក្នុងគឺយើងមានបន្ទប់ទឹកមួយបងបងសម្រាប់បន្ទប់នេះអញ្ចឹងបន្ទប់នេះគឺជាបន្ទប់ធំដែលធំជាងគេហ្មងអញ្ចឹងខាងនេះគឺជាកន្លែងទទួលភ្ញៀវបងបងគឺធំទលាយស្លាស់មែនតើកន្លែងតុកញ៉ាំបាយក៏យើងមានដែរបងបងហើយចំពោះខាងនេះគឺយើងមានបន្ទប់ទឹកមួយទៀតបងបងសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃរបស់យើងណាអញ្ចឹងបងបងអាចមើលបានបាទចឹងសម្ភារៈខាងក្នុងនេះគឺបងបងទិញទៅគឺទទួលបានទាំងអស់ហ្មងបងបងហើយនៅជាប់ផ្លូវធំងាយស្រួលចេញចូលហ្មងនៅខាងបឹងកេងកងបងបងដឹងស្រាប់ហើយតែត្រង់មួយខាងបឹងកេងកងគឺនៅកណ្ដាលទីក្រុងភ្នំពេញហ្មងស្រួលចេញចូលបងបងអាចមើលបានគឺផ្លូវធំកំពេញហ្មងបាទនេះបន្ទប់មួយទៀតបងបងអញ្ចឹងបន្ទប់នេះអត់ធំពេកទេមកល្មមបងបងរៀងបើកើតទៅរៀងឆ្អៀតតិចដែរសម្រាប់បន្ទប់នេះប៉ុន្តែនៅសល់ space ខាងនោះគឺយើងសម្រាប់ដាក់អីវ៉ាន់អីបានមួយសេតហើយយើងបែរទៅខាងខ្នល់ហ្មងបងបងទៅផ្លូវធំហ្មងណាអញ្ចឹងខាងនេះគឺយើងមានទូកៅអៅមួយដែរបងបងអញ្ចឹងបន្ទប់នេះដោយសារតែគ្រាគាត់លើកបងបងអញ្ចឹងគ្រាពូកអីគឺយើងមានមួយសេតអស់ហើយជាមួយនឹងខាងនេះគឺយើងមានកន្លែងទូដាក់ខៅ អញ្ចឹងសម្រាប់បងបងដែលចង់បានជាប្រភេទ condo មិនថាមួយបន្ទប់គេងពីរបន្ទប់គេងឬមួយក៏3បន្ទប់គេងទេបងបងអាចតាក់ទងមកកាន់ខ្ញុំបានបាទនៅខាងបឹងកេងកងនេះគឺយើងទិញភ្លាមចូលនៅភ្លាមហ្មងបងបងហើយចំពោះបន្ទប់នីមួយៗគឺយើងមានតយោផលិតអគិភ័យគ្រប់បន្ទប់តែម្ដងបងបងអញ្ចឹងសូម្បីតែកន្លែងទទួលភ្ញៀវបងបងអាចមើលបានបាទ1 2 3បងបងអញ្ចឹងកន្លែងផ្ទះបាយគឺយើងមាន3អញ្ចឹងកន្លែងបន្ទប់ទឹកក៏យើងមានដែរបងបងសូម្បីតែក្នុងបន្ទប់ទឹកណាបាទអញ្ចឹងខ្ញុំឲ្យបងបងមើលមួយសិនបាទអញ្ចឹងគ្រប់បន្ទប់ទឹកទាំងអស់គឺមានបងបងសម្រាប់នៅទីនេះអញ្ចឹងបងបងដែលចង់បានអាចទំនាក់ទំនងខ្ញុំបានសូមអរគុណច្រើនបងបង។